ខ្ញុំហៅជើងអន់ចិត្តអត់បងខ្ញុំអត់អន់ចិត្តទេព្រោះការពិតជារឿងខ្ញុំចំរឿងចំបាទចំបាទចំផ្ទាល់ចំផ្ទាល់គេហៅជារឿងខ្ញុំចំរឿងចំបាទចំបាទចំផ្ទាល់ចំផ្ទាល់គេហៅបងឯងអាផឹករត់ចិត្តបាទផឹករត់មកតាមគេហៅចឹងព្រោះខ្ញុំហូបជាមួយគេខ្ញុំរត់ហឹករត់មែនបាទខ្ញុំរត់មែនព្រោះខ្ញុំហឹករត់មែនបាទខ្ញុំរត់មែនព្រោះខ្ញុំទៅអត់រួចជាមួយគេខ្ញុំតាមមកល្មមខ្ញុំរត់ហើយហើយហើយល្អខ្ញុំរត់ហើយហើយនិយាយពីគ្រឿងខ្លែងអំបិលកទួតអីគេទៅរួចហើយបាទអូមិនចាំមន់ដល់បាទអត់ទីបាក់ចាប់មុំវិញតែអំបិលកទួតក៏បានទៅដែរបាទគ្រាន់តែបងមកគ្រប់ខ្ញុំរត់បាទផឹកមកគាត់បើហើយចេះបាទផឹកមកគ្រប់រត់រត់បដោះយោដល់គេឲ្យខ្ញុំនៅតោតាំងជាមួយគេខ្ញុំអត់ហ៊ានទូអត់រួចបាទតែអត់រួចអរួចហើយអត់អន់ចិត្តដែលខ្ញុំទៅទីបាត់នេះទេអត់អន់ចិត្តទេខ្ញុំអត់អន់ចិត្តទេព្រោះចំរឿងពិតទំនងបាទចំស្ើបដោះមកពិតអូអីស្ើមកឲ្យគេសើនេះបាទបាទចំហាន់ចំពិតរឿងពិតបងបាទរឿងពិតបាទអរគុណច្រើនបាទhello បាទខ្ញុំបាទ VJA នឹងជាមួយនឹងលោករ៉ែមបាទសូមអ្នកទាំងអស់គ្នាបើមានផលិតផលឬក៏មានអ្វីមួយចង់ផ្សព្វផ្សាយសូមតេតណោមកកាន់ payment ណាព្រោះខ្ញុំត្រូវការ sponsor ដែរអរគុណច្រើនអ្នកទាំងអស់គ្នារីករាយនឹងវីដេអូក្រោយរបស់ខ្ញុំទៀតជិះម៉ូតូរត់ទៅផឹកស្រាមកដល់មួយវាន់វីវ៉ាជាមួយនឹងជាមអាតាមថាខ្ញុំហូចចិត្តគិតចង់ទៅផឹកស្រាថ្នាំតែវាន់វីវ៉ាឲ្យចាំ